បាទសួស្តីនិងស្វាគមន៍បងប្អូនទៀតមកកាន់ Channel BK Media ថ្ងៃនេះខ្ញុំចង់បង្ហាញអំពីហ្គេមមួយដែលជាហ្គេមបុរាណឬយើងហៅថាហ្គេមសង់ផ្ទះដែលបងប្អូនពីមុនគឺអ្នកខ្លះក៏បានស្គាល់ហើយចំពោះអ្នកខ្លះទៀតគឺគាត់មិនដាបានស្គាល់ហ្គេមនេះទេបាទអញ្ចឹងនេះគឺជាហ្គេមសង់ផ្ទះមួយដែលមានឈ្មោះថា Tetris Retro បាទអញ្ចឹង Tetris Retro គឺជាហ្គេមមួយដែល free ដែលអត់មាន app ដែលងាយស្រួលការលេងដោយតែយើងលេងហ្គេមបុរាណពីមុនជាមួយនឹងដៃហ្គេមដែលយើងទិញមកអញ្ចឹងបាទអញ្ចឹងដើម្បីលេងវាបានបងប្អូនសម្រាប់អ្នកដែលគាត់ប្រើប្រភេទពួក Android ក៏លេងបានជាមួយប្រភេទពួក iOS ហ្នឹងក៏លេងបានអញ្ចឹងដើម្បីធ្វើការ download បានគឺបងប្អូនចូលទៅកន្លែងពី App Store នេះដើម្បី download បានហ្គេមហ្នឹងអញ្ចឹងនេះគឺជារូបរាងហ្គេមដែលខ្ញុំបានបង្ហាញហ្នឹងហើយវាងាយស្រួលការលេងដូចជាមួយដៃហ្គេមដែរបាទអញ្ចឹងដើម្បីធ្វើការ download បងប្អូនចូលទៅ App Store នេះមកហើយໄວពាក្យថាបាទTetris Retro បាទអញ្ចឹងបាទអ្នកដែល develop ហ្នឹងក៏ដាក់ឈ្មោះអញ្ចឹងបាទអញ្ចឹងវានឹងចេញមកយើង search មកអ៊ីនធឺណិតខ្ញុំមានយឺតបាទនេះគឺមានលក្ខណៈដូចនេះបាទអញ្ចឹង Tetris Retro ហ្នឹងគឺជាហ្គេមមួយដែល free ដែលមាន logo ដូចនេះបាទ logo ដូចនេះសម្រាប់ប្រភេទពួក iOS ហ្នឹងបាទអញ្ចឹងនេះក៏ឡាយដៃហ្គេមមកគាត់គឺមានដូចនេះអញ្ចឹងខ្ញុំជឿថាបងប្អូនមួយចំនួនដែលគាត់ពីមុនមកហ្នឹងគឺចាស់ហ្នឹងគឺគាត់បានស្គាល់ហ្គេមនេះហើយថាហ្គេមសង់ផ្ទះបាទអញ្ចឹងអ្នកខ្លះទៅគាត់ដើរស្គាល់ហ្គេមនេះហើយគាត់ជឿតែនឹកឃើញនឹងធ្វើការរំលឹកនៅ memory របស់គាត់ថារំលឹកពីរឿងមុនហ្នឹងឬគាត់នឹកឃើញហ្គេមហ្នឹងគឺគាត់លេងបានអញ្ចឹងដោយសារអ្នកក្រោយៗគាត់ develop មកដាក់ពួក iPhone ជាមួយនឹងប្រភេទពួកទូរស័ព្ទ Android ផ្សេងគាត់លេងបានដែរបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញផ្ទាល់អញ្ចឹងបងប្អូនទៅចូលកន្លែង Tetris Retro ទៅមកបាទវានឹងលូដូចនេះអញ្ចឹងវាមានប៊ូតុងគូប៉េប៊ូតុងសំឡេងជាមួយប៊ូតុង reset នេះបាទចឹងជាគូប៉េនេះមកនេះគឺជាគូប៉េនេះគឺជាមនុយសេរីឆ្វេងស្ដាំលើក្រោមជាមួយកន្លែងពវលមកជុំបាទដូចគ្នាសងខាងនេះហើយ interface នេះគាត់មាន level មានបន្ទុកមានអីចឹងមួយជាមួយនឹងកន្លែង net បើនេះទៅចេញអានឹងមកចេញមកតបគឺរូបដូចនេះដូចជាមួយនឹង game បុរាណយើងពីមុនមកដែលយើងលេងនោះបាទគាត់មានដៃ game ដាក់ថ្មហ្នឹងគឺលេងនឹងលើដៃយើងផ្ទាល់ទេដែលយត់មានអីលេងនេះចំនួននោះគឺមាន game នេះគឺអស្ចារ្យហ្មងអញ្ចឹងការលេង game នេះគឺមានលេខបាទខ្ញុំសូមបិទសម្លេងឬក៏បើសម្លេងនៅកន្លែងនេះបាទវាលូតលែងខ្វែងសម្លេងនេះចឹងនេះគឺខ្ញុំបិទបើខ្ញុំចុចមកនេះគឺគូប៉េនៅលូតនេះបាទនេះគឺគូប៉េទេបាទអញ្ចឹងនេះគឺជាកន្លែង reset បើនេះយើងចង់វិញបាទអញ្ចឹងឥឡូវខ្ញុំសូមធ្វើការបិទសម្លេងបាទសម្លេងឥឡូវខ្ញុំសូមធ្វើការលេងបាទនេះខ្ញុំចុចមកខ្ញុំចុចមកបាទនេះធរយើងលេងអញ្ចឹងបាទនេះខ្ញុំចុចមកបាទនេះគឺជាកន្លែង level ដែលជាធ្វើការ level វានេះ level ដូចគ្នាបាទអញ្ចឹងឲ្យធ្វើការ reset បាទ reset លេងថ្មីបានបាទបន្ទុកនេះក៏ reset ចោលបាទនេះខ្ញុំធរយើងពេញចិត្តនេះយើងអាចមកបាទនេះគឺជា game មួយដែលមានឈ្មោះថា Tetris Retro បាទដែលជា game free ហើយបងប្អូនលេងការលេងបានហើយនឹងខ្លះគាត់ចង់រំលឹកនៅ memory ចំនួន game គាត់ក៏អាចចូល download បានបាទ game នេះអញ្ចឹងអរគុណដល់ការបង្ហាញ gameTetris Retro នោះគឺមានតែប៉ុណ្ណឹងបើមានកន្លែងណាខុសឆ្គងសូមមេត្តាការតៃបន្តឬខ្វះខាតនោះដល់ Channel BK Media ផងហើយសូមជួយ Subscribe Channel BK Media ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណជម្រាបលាបងប្អូន។